ថ្មីរបស់យើងហ្នឹងតិចទៀតយើងធ្វើអាងទឹកហើយនឹងទឹកជ្រោះនៅខាងក្រោមទៀតអញ្ចឹងណាអញ្ចឹងឲ្យបងប្អូនបាទឲ្យបងប្អូនគាត់មកលេងអឺគាត់មិនបាច់សួររោទឹកជ្រោះឬក៏មិនបាច់ឡើងភ្នំនាំហត់អីទៀតទេគាត់តែមកលេងដើរចុះតែ5នាទីដល់អាងទឹកនៅនៅមាត់ជ្រោះរបស់យើងហើយ ខ្ញុំទើបតែមកឃើញ បាទ ហ្នឹង បាទ មានអារម្មណ៍ថាប្លែកភ្នែកខ្ញុំមិនដឹងថា បាទ នៅខាងនៅខាងក្រោមហ្នឹងមានអីគេខ្លះខ្ញុំទើបតែ បាទ បាន អូ មកឃើញនៅពេលដែលជួបបងហ្នឹងទេចា បើសិនជាយើងតុបតែងវាច្រើនពេកវាទៅជារបស់មួយដែលមានអារម្មណ៍ថាទីក្រុងមិនខ្វះទេ ចា ការតុបតែង ចា ហ្នឹងវាធ្វើឲ្យយើងពិបាកដល់ពេលចង់ធ្វើអីមួយយើងត្រូវនៅនឹងរហូត ចា ធ្វើខ្លះអីខ្លះជាមួយជាងមួយអីចឹងទៅ ចាជួយថតឲ្យបងប្អូនផងមកខ្ញុំបានមកដល់ទីខ្ញុំទៅមកដល់ហ្នឹងឯងចាអូជ្រៅណោះ ជ្រុះជ្រៅបងជ្រៅ គេមានផ្ទះមានអីទៀតនៅខាងក្រោម បាទមានផ្ទះផ្ទះចំការរបស់គេ បងប្អូនអាចមើលបានកន្លែងថតរូបដែលស្រស់ស្អាតជាងគេនៅឯកាសាហើយចុះជាកន្លែងដែលអ្នកដែលមកលេងនៅកន្លែងនេះគាត់ចូលចិត្តថតដូចគ្នាដែរ អឺខ្ញុំយល់អារម្មណ៍ពេលដែលខ្ញុំទៅលេងកន្លែងណាមួយពេលដែលមើលឃើញសម្រាមទៅវាធ្វើឲ្យយើងអត់អត់វាថាអាការដែលយើងចង់ relax ហ្នឹងវាបាត់អស់ចឹងណា ចាចាសួស្តីអ្នកនរគ្នាឥឡូវនេះខ្ញុំបានមកដល់ប្រទេសលំហែអាកាសាភ្នំត្បែងហើយហើយថ្ងៃនេះដែរខ្ញុំនឹងនាំដូចជាបង្ហាញអ្នកនរគ្នាថាតើនៅក្នុងអាកាសាភ្នំត្បែងហ្នឹងនៅក្នុងផ្ទះលំហែហ្នឹងមានអីគេខ្លះតើឥឡូវយើងសូមទៅជួបជាមួយនឹងម្ចាស់គ្រប់គ្រងនៅទីនេះតែម្ដងទៅដើម្បីដឹងពីព័ត៌មាននេះទាំងអស់គ្នាជំរាបសួរបងជំរាបសួរបងហើយអធិស្ឋានខ្ញុំអាចសុំអនុញ្ញាតបងឲ្យជួយណែនាំខ្លួនតិចបានទេបង បាទខ្ញុំបាទឈ្មោះនៅសតវត្សហើយខ្ញុំបាទជាអ្នកគ្រប់គ្រងនៅអាកាសាព្រំត្បែងនេះផ្ទាល់បាទ ចាអរគុណច្រើនបងបងសម្រាប់នៅអឺប្រទេសលំហែនឹងដែរបច្ចុប្បន្ននេះកន្លែងនេះស្ថិតនៅភូមិអីគេដែរឃុំអីគេដែរបង ផ្ទះលំហែរបស់យើងស្ថិតនៅភូមិក្រាំងដូងឃុំព្រះក្រាំងស្រុកត្បែងមានជ័យខេត្តព្រះវិហារបង OK ចាបងស្ថិតនៅក្នុងខេត្តព្រះវិហារនេះ បាទ តែម្ដង ក្នុងខេត្តព្រះវិហារ ចាសម្រាប់ផ្ទះលំហែនេះដែរបងបើកតាំងពីពេលណាដែរបង ផ្ទះលំហែរបស់យើងចាប់ផ្ដើមសាងសង់ឡើងតាំងពីឆ្នាំ2022 ចា 2022រហូតដល់2025នេះចូល3ឆ្នាំជាងហើយ ចា បាទ និយាយទៅក្នុងកំឡុងអឺ សម័យកាលកូវីដនឹងតែ បាទ មែន បងកូវីដពេញកូវីដ ចឹងតើគោលបំណងអីគេដែរដែលសម្រេចចិត្តឲ្យបងបើកចេញជាផ្ទះលំហែនេះចឹងបង តាមពិតទៅកន្លែងហ្នឹងជាកន្លែងរបស់បងប្រុសរបស់ខ្ញុំ ចា៎ នៅសក្រាចហ្នឹងគាត់គាត់អ្នកធ្វើហើយគោលដៅរបស់យើងតែមួយដោយសារតែយើងស្រឡាញ់ធម្មជាតិយើងយើងចូលចិត្តរស់នៅជាមួយធម្មជាតិអញ្ចឹងយើងគិតថាបើសិនជាយើងអឺមកធ្វើផ្ទះសង់ផ្ទះរស់នៅតាមធម្មជាតិហ្មងវាវាខ្វះទុនធានអញ្ចឹងណា ចា៎ អញ្ចឹងយើងយើងបង្កើតជាផ្ទះលំហែទៅបានឲ្យបងប្អូនដែលដែលគាត់មកលេងបានស្រស់ស្រាយជាមួយធម្មជាតិផងយើងក៏បានរស់នៅជាមួយវាហើយដោយសារខ្ញុំជាមនុស្សម្នាក់ចូលចិត្តបែបអញ្ចឹងអញ្ចឹង ចា៎ ដល់ពេលយើងរស់នៅកន្លែងហ្នឹងវាអត់ធុញវា ចា៎ មានអារម្មណ៍ថាស្រស់ស្រាយរហូត ចាមានន័យថាវាជាជាការស្រឡាញ់មួយដែលសម្រេចចិត្តឲ្យយើងបើកទីកន្លែងហ្នឹងហើយយើងក៏រីករាយនៅក្នុងការធ្វើអាហ្នឹងដូច នឹងនឹងបងនឹង ចាអញ្ចឹងបងខ្ញុំសូមឲ្យបងជួយដើរមើលតាមនេះបាន អូ ទេ ខេបងអូខេតា ចាអញ្ចឹងនៅក្នុងផ្ទះលំហែហ្នឹងបងមានសេវាកម្មអីគេខ្លះដែរបង សម្រាប់នៅក្នុងផ្ទះលំហែរបស់យើងយើងមានសេវាកម្មស្នាក់នៅដូចជាតង់ទូច ចា អឺដូចជាផ្ទះទូចផ្ទះធំផ្ទះដែលស្នាក់នៅបាន2ទៅ3នាក់ផ្ទះដែលគេងបាន8ទៅ10នាក់ហើយ ចា អឺយើងក៏មានទទួលជាភ្ញៀវធូរបៀបធូផងដែរប្រហែលថាគាត់មក20ទៅ30នាក់អីហ្នឹងយើងយើងយើងក៏មានរៀបចំទទួលជាម្ហូបអាហារផងដែរហើយយើងកន្លែងយើងក៏មានជាអឺកន្លែងលក់ភេសជ្ជៈដូចជាកាហ្វេនិយាយរួមទៅយើងធ្វើជាសាមញ្ញសាមញ្ញហ៎បង ចា សាមញ្ញសាមញ្ញនៅកន្លែងយើង អញ្ចឹងមានន័យថានៅកន្លែងហ្នឹងនៅពេលដែលភ្ញៀវគាត់អញ្ជើញមកដល់ហើយគាត់មិនត្រឹមតែអាចស្នាក់នៅកន្លែងហ្នឹង បាទ បានឃើញពីទេសភាពធម្មជាតិជាមួយកន្លែងហ្នឹងបានអីគឺគាត់អាចអឺរបៀបថាគាត់ចង់ញ៉ាំភេសជ្ជៈអីចឹងនៅកន្លែងហ្នឹងគឺមានផ្ដល់ បាទ ឲ្យគ្នាអញ្ចឹង បាទ មិនបាច់ចាំមកដល់កន្លែងហ្នឹងហើយជិះចេញទៅក្រៅស្វែងរកឬក៏អីចឹងណា បាទបាទបង ចាបងហើយមួយវិញទៀតបងសម្រាប់ភ្ញៀវដែលគាត់អញ្ជើញមកកន្លែងហ្នឹងភាគច្រើនគាត់ជាភ្ញៀវជាតិឬក៏ជាភ្ញៀវអន្តរជាតិតែបង រាល់ថ្ងៃនេះភាគច្រើនគឺភ្ញៀវជាតិរបស់យើងបងភ្ញៀវជាតិហើយភ្ញៀវអន្តរជាតិក៏មានដែរតែតែតិចតួចបំផុតអញ្ចឹងណាបង ចា តែ concept របស់យើងយើងរៀបតាក់ទាញភ្ញៀវនេះដែរតែគ្រាន់តែថាយើងទៅអត់ទាន់ដល់អញ្ចឹងណាដោយសារតែយើងថ្មីថ្មីដែរយើងអត់មានបទពិសោធន៍ខាងហ្នឹងទេយើងមកធ្វើហ្នឹងគឺគឺថ្មីហ្មងសម្រាប់យើងថ្មីទាំងអស់ហ្មង ចាប៉ុន្តែមានអារម្មណ៍ថានៅពេលដែលខ្ញុំកលេចតែកាន់ខាងនោះមានអារម្មណ៍ថាវាប្លែកហើយរបស់ថ្មីមួយសម្រាប់ឲ្យអ្នកដែលមកទីនេះគាត់ចាប់អារម្មណ៍ដូច បាទ មានតងមាន បាទ កន្លែងថតរូបមានដាក់ បាទ អឺពាក្យស្លោកអីគេអញ្ចឹងសម្រាប់ បាទបាទ តាក់ទាញភ្ញៀវជាតិអូនៅ បាទ ចន្លោះយុវវ័យអីចឹងដែលគាត់និយមចូលចិត្តខាងហ្នឹងហើយ បាទ មានដូចជាឃើញបងមានការរៀបចំដូចជាការបាញ់ព្រួញបាញ់អីចឹងហើយ បាទ មានការបែងចែកអីចឹងសង្កេតឃើញថានៅនៅក្នុងផ្ទះលំហែហ្នឹងគឺមានរៀបចំរបៀបប្លែកប្លែកពីគ្នាអីចឹងដូចនៅខាងនេះចឹងបងមានរៀបចំរបៀបជាទំហំប៉ុណ្ណេះប៉ុណ្ណេះអីបងអាចជួយជូនទៅមើលតិចបានទេបង បានតើបង ពី បាន ទំហំនៃការរៀបចំ យើង ចា ទាំងអស់គ្នាបាទនេះសម្រាប់ផ្ទះភូមិអាកាសាហ្នឹងជាផ្ទះលក្ខណៈផ្ទះដើមឈើរបស់យើងហ្នឹងយើងអាចស្នាក់នៅបាន2ទៅ3នាក់ហើយសម្រាប់តម្លៃវិញគឺធូរធូរទេសម្រាប់ដោយសារតែយើងធ្វើនេះឡើងយើងផ្ដោតចង់ឲ្យមនុស្សដែលចូលចិត្តបែបធម្មជាតិដូចយើងគាត់បានមកលេងហើយគាត់ចំណាយតិចបាទគាត់ចំណាយតិចគាត់យើងចង់ឲ្យអ្នកដែលល្មមល្មមក៏គាត់អាចមកស្នាក់នៅបានអញ្ចឹងណាយើងអត់ចង់ផ្ដោតហើយ concept របស់យើងក៏សាមញ្ញសាមញ្ញដូចគ្នាយើងអត់មានផ្ដោតលើផលិតភាពអីទេព្រោះថាយើងដឹងថានៅទីក្រុងរបស់ដែលមានផលិតភាពច្រើនណាស់មែនទេ ចា ច្រើនណាស់អញ្ចឹងខ្ញុំគិតថាបើសិនជារោផលិតភាពមិនដែលយើងស្នាក់នៅទីក្រុងបាទនៅទីក្រុងបាទរោផ្ទះថ្មមិនដែលយើងស្នាក់នៅទីក្រុង ចា មិនចាំមកដល់អឺកន្លែងតំបន់អញ្ចឹងអញ្ចឹងទេ ចាបង បាទ ប៉ុន្តែមានអារម្មណ៍ថាវាសាមញ្ញទេប៉ុន្តែ បាទ ពេលដែលយើងមើលទៅវាមានអារម្មណ៍ថាវាដូចអត់សាមញ្ញណាវាថា បាទ វាវាតាក់ទាញភ្នែកជាមួយនឹងអាការដេកបែបសាមញ្ញរបស់បង បាទ តែមានលក្ខណៈថាយកជាឈើយកជាការគូរគំនូរឬក៏មានអីបន្ថែមសម្រាប់រំលេចអាភាពសាមញ្ញហ្នឹងឲ្យកាន់តែមានការលេចធ្លោ បាទ ចឹងណា បាទ បងចុះសម្រាប់នៅខាងនោះវិញបង បាទសម្រាប់នេះវិញគឺផ្ទះធំរបស់យើងសម្រាប់ផ្ទះធំនេះអាចគេងបាន15ទៅ18នាក់ហើយបើសិនជាបងប្អូនអត់ប្រកាន់ទេមកជាលក្ខណៈមិត្តភ័ក្តិឬក្រុមការងារអីអាចឡើងដល់20ទៅ22នាក់ ចា អញ្ចឹងវាទលាយខ្លាំងណាស់ផ្ទះធំនេះមានទំហំ12គុណនឹង24 ចា ហើយ ចា មានបន្ទប់2តែយើងធ្វើជាបន្ទប់លាតលាតធំធំដោយសារតែយើងយើងគិតថាបើអ្នកដែលមកគេងតែធំហ្នឹងជាលក្ខណៈគ្រួសារអញ្ចឹងគាត់អាចគេងរួមគ្នាបានហើយដូចអត់សូវមានបញ្ហាអីទេអញ្ចឹងយើង ចា យើងធ្វើអានេះសម្រាប់ទូទទួលភ្ញៀវដែលគាត់មកចង់គេងរួមគ្នាអត់ចង់គេងដាច់ដោយឡែកអញ្ចឹងយើងធ្វើឲ្យវាធំហ្មងសម្រាប់ទទួលពួកគាត់ ចាបងហើយអូនៅខាងនោះឃើញមានការរៀបតង់រៀបអីចឹងអាហ្នឹងបងគិតជាមិនវិញឬក៏ជាជាតង់របស់ភ្ញៀវឬក៏ជាការរៀបចំរបស់បងអីចឹងសម្រាប់ពួកគាត់មកចឹង សម្រាប់តង់ហ្នឹងតាមភ្ញៀវដោយសារមានភ្ញៀវខ្លះសម័យនេះគាត់ចង់ដើរលេងប៉ុន្តែគាត់ចង់ចំណាយតិចគាត់អាចយកតង់យកអីមកខ្លួនឯងបាន ចា អញ្ចឹងណាហើយសម្រាប់ភ្ញៀវដែលគាត់យកតង់មកខ្លួនឯងយើងគិតមួយតែ6ដុល្លារទេមួយ6ដុល្លារទេអាចស្នាក់នៅបាន2នាក់ហើយបើសិនជាភ្ញៀវយកតង់ខាងយើងយើងអាចរៀបចំឲ្យបានមានពុកភួយខ្នើយនៅខាងក្នុងអញ្ចឹងតម្លៃតែ15ដុល្លារទេ ចាចា បាទគឺយើងយើងឲ្យគាត់មានអត្ថភាពហើយសម្រាប់ម្ហូបអាហារក៏ដូចគ្នាគាត់អាចរៀបចំមកខ្លួនឯងក៏បានគាត់អាចកំងខាងយើងក៏បានយើងផ្ដល់សិទ្ធិឲ្យគាត់អញ្ចឹងណា ចា បាទបើបងប្អូនមកចង់បានវាថាចង់ relax សុទ្ធអត់ចង់រវល់មួយអាការធ្វើម្ហូបហ្នឹងបងប្អូនអាចកំងពីខាងយើងតែបើបងប្អូនមកចង់សំចៃបាទចង់ធ្វើញ៉ាំខ្លួនឯងមានអារម្មណ៍ថាធ្វើញ៉ាំខ្លួនឯងទៅវាមានអនាម័យមានអីចឹងបងប្អូនធ្វើញ៉ាំខ្លួនឯងទៅរៀបចំមកញ៉ាំខ្លួនឯងបាន ចឹងចង់និយាយថាពេលដែលគាត់មកទីហ្នឹងមិនមែនមានតែត្រឹមតែផ្ទះលំហែទេសម្រាប់ភ្ញៀវទេសចរឬក៏អ្នកមកកម្សាន្តគឺគាត់មានជម្រើសដូចគ្នាគាត់អាចជ្រើសរើសយកការស្នាក់នៅតង់របស់គាត់ឬក៏អាចជួយពីខាង resort ផ្ទាល់ក៏បានហើយមួយវិញទៀតមានភាពងាយស្រួលខ្លាំងមែនតើដោយសារតែនៅខាងបងមានការរៀបចំជាសេវាកម្មម្ហូប បាទ ស្នាក់នៅវាមកជាកញ្ចប់ បាទ អញ្ចឹងសម្រាប់ភ្ញៀវដែលគាត់មកគាត់មានជម្រើសដូចបងបាននិយាយអញ្ចឹង បាទបង បើសិនជាអ្នកខ្លះគាត់អត់ចង់បានមហូបកម្អយគាត់ចង់ចំណាយពេលហ្នឹងធ្វើរួមគ្នាជាមួយនឹងក្រុមគ្រួសារឬក៏មិត្តភ័ក្តិរបស់គាត់ហ្នឹងគាត់អាចជ្រើសរើសធ្វើដោយខ្លួនឯងបានប៉ុន្តែសម្រាប់ បាទ អ្នកខ្លះគាត់ថាគាត់អត់ចង់ធ្វើហ្នឹងទេវាហត់វាពិបាកអីអញ្ចឹង ហ្នឹង អាច ហើយហ្នឹងហើយ អាចកំងពីបងបានដូចគ្នា ហ្នឹង និយាយថា ហើយបងត្រូវ មានភាពងាយស្រួលខ្លាំងមែនតើ បាទ អញ្ចឹងក្រៅពីនេះបងមានអីទៀតទេបង យើងក៏មានជារបៀបវៃរងដាខាងក្រោមសម្រាប់បោះតង់ហើយយើងមានជាផ្ទះដើមឈើនៅខាងក្រោមហើយបន្តិចទៀតយើងក្រុងធ្វើផ្ទះបន្តបន្តទៀតដល់ជាប់មាត់ជ្រោះដោយសារតែយើងមើលឃើញថាភ្ញៀវដែលគាត់មកគាត់អឺចូលចិត្តជាងគេគឺផ្ទះនៅជាប់មាត់ជ្រោះហ្មងអញ្ចឹងយើងចង់ធ្វើវាបន្ថែមបន្តបន្តអញ្ចឹងណា ចា ដោយសារតែយើងមកធ្វើយើងមិនមែនជា អ្នកមានលុយអីច្រើនទេយើងដោយការស្រឡាញ់អញ្ចឹងយើងត្រូវប្រើពេលប្រើពេលវាទៅមកទៅម្ដងតិចម្ដងតិចម្ដងតិចហើយអាអឺហ្នឹងហើយយើងក៏នឹងចាប់ផ្ដើមធ្វើបន្តបន្តហើយអាកម្រងថ្មីរបស់យើងហ្នឹងតិចទៀតយើងធ្វើអាងទឹកហើយនឹងទឹកជ្រោះនៅខាងក្រោមទៀតអញ្ចឹងណាអញ្ចឹងឲ្យបងប្អូនបាទឲ្យបងប្អូនគាត់មកលេងអឺគាត់មិនបាច់សួររកទឹកជ្រោះឬក៏មិនបាច់ឡើងភ្នំនាំហត់អីទៀតទេគាត់តែមកលេងដើរចុះតែ5នាទីដល់អាងទឹកនៅនៅមាត់ជ្រោះរបស់យើងហើយ ចា អញ្ចឹងអឺពេលដែលគាត់មកលេងទៅឲ្យគាត់ប្រៀបថាមិនបាច់សួរថាអឺកន្លែងណាមានកន្លែងដើរលេងទៀតឥឡូវគាត់យើងក៏ធ្វើទ្រុងចៀមទ្រុងសាយសម្រាប់ឲ្យក្មេងៗដែលគាត់មកលេងអឺឪពុកម្ដាយរបស់គាត់អង្គុយញ៉ាំអីទៅក្មេងៗអាចទៅលេងទ្រុងព្រាបទ្រុងសាយជិះតូងលេងអញ្ចឹងណា បានន័យ បង ថាយើងមានការរៀបចំរបៀបជាកន្លែងសម្រាប់កូនក្មេងលេង បាទ អញ្ចឹង បាទ ចាំនិយាយថាមិនមែនមានត្រឹមតែមនុស្សធំទេ បាទ កូនក្មេង បាទ ក៏មានកន្លែងលេងដូចគ្នាដែរ បាទបាទ គ្រាន់តែបងនិយាយពីការបង្កើតទឹកជ្រោះកើតអីមិញហ្នឹងខ្ញុំគ្រាន់តែសម័យឃើញហ្នឹង បាទ ក៏វាមានភាពស្រស់ស្អាតដូចគ្នាដែរ បាទបាទ តាមពិតអឺមិនសមខ្ញុំមកហ្នឹងខ្ញុំអត់បានមកដល់នេះទេខ្ញុំទៅតែមកឃើញ បាទ ហ្នឹង បាទ មានអារម្មណ៍ថាប្លែកភ្នែកខ្ញុំអត់ដឹងថា បាទ អឺនៅខាងក្រោមហ្នឹងមានអីគេខ្លះខ្ញុំទៅតែ បាទ បានមកឃើញ អូ នៅពេលដែលជួបបង ចឹង ហ្នឹងទេចាបើសម្រាប់មិត្តភក្តិគាត់បានចុះមកមើលនៅកន្លែង បាទ ហ្នឹងហើយនិយាយតែខ្ញុំអត់ទាន់បានមកខ្ញុំទៅតែ បាទបាទ មកឃើញមានអារម្មណ៍ថាវាវាស្អាតវាធម្មជាតិ បាទ បើសម្រាប់ខ្ញុំខ្ញុំមនុស្សស្រឡាញ់ធម្មជាតិដូចគ្នាដែរ បាទ អញ្ចឹងខ្ញុំចូលចិត្តបរិយាកាសនៅទីហ្នឹងទីមួយវាអឺសម្រាប់អ្នកដែលចូលចិត្តភាពស្ងប់ស្ងាត់គឺដឹងតែត្រូវហើយនៅកន្លែងហ្នឹងចឹងឯងភាពស្ងប់ស្ងាត់បូករួមជាមួយនឹងធម្មជាតិនិងទេសភាពដែលគាត់បានមើលឃើញជុំនោះ បាទបាទ គឺតែធ្វើឲ្យអ្នកមកហើយគាត់មានអារម្មណ៍ថាស្រស់ស្រាយគាត់អត់ បាទ ស្ដាយនៅ បាទ ការចំណាយពេលនិងថវិការបស់គាត់ បាទ មកកាន់ទីនេះឯង អាហ្នឹងជាគោលបំណងរបស់យើងដោយសារតែយើងយើងចង់ដោយសារយើងចូលចិត្តអាហ្នឹងដែរអញ្ចឹង ចា៎ យើងយល់ពីមនុស្សសម័យឥឡូវគាត់ធ្វើការគាត់ហត់នឿយមួយការងាររបស់គាត់គាត់ចង់ relax យើងយើងចង់ឲ្យគាត់មកជួបមួយបរិយាកាសបែបហ្នឹង ចា ចា ព្រោះថាអឺវាវាជាធម្មជាតិពិតប្រាកដណាវាមិនយើងអត់ព្យាយាមអឺយើងអត់ព្យាយាមតុបតែងវាច្រើនទេឲ្យមកល្មមមកល្មមឲ្យវាស៊ីមួយធម្មជាតិឲ្យវាឲ្យភ្ញៀវដែលគាត់មកដល់គាត់មានអារម្មណ៍ថាអឺវាតម្លាក់អាភាពសោកសៅជាមួយអាការ stress មួយការងារនឹងបានហ្មង ហ្នឹងហើយ ហ្នឹងហើយបើសិនជាយើងតុបតែងវាច្រើនពេកវាទៅជារបស់មួយដែលមានអារម្មណ៍ថាទីក្រុងមិនខ្វះទេអាការ ចា ចា តុបតែងហ្នឹង ចាចាហ្នឹងហើយបងនិយាយទៅបើសិនណាយើងតបតែងរបៀបជាទីក្រុងដដែលបានន័យថា បាទ ពួកគាត់មិនចាំបាច់ជិះ បាទ ចំណាយ បាទ ពេលនៅថវិកាផ្ទាល់ខ្លួនរបស់គាត់ចំណាយពេលជិះមកកន្លែងហ្នឹងដែលឆ្ងាយ បាទ អីចឹង បាទ គាត់អាចចំណាយពេលរបស់គាត់ខ្លីៗនៅទីក្រុងអឺ explore ជាមួយអ្វីដែលមាននៅកន្លែងហ្នឹង បាទ ប៉ុន្តែនៅកន្លែងនេះគឺគឺចង់និយាយថាវាជាធម្មជាតិ បាទបាទ ទាំងអស់បង្កើតមកដោយក្តីស្រឡាញ់ ហ្នឹងហើយ សម្រាប់អ្នកដែលចូលចិត្តធម្មជាតិ ហ្នឹង គឺ ហើយ គឺត្រូវខ្លាំង បាទ ចាព្រោះ សម្រាប់ មើលមើលតែខាងហ្នឹងទៅ សម្រាប់អឺ សម្រាប់នៅកន្លែងនេះមើល បាទ ទេសភាពនៅខាងនោះ ហ្នឹងហើយបងដោយសារតែរបស់គ្រប់យ៉ាងគឺភាគច្រើនគឺយើងយើងសឹងតែធ្វើខ្លួនឯងទាំងអស់អញ្ចឹងណាបងដោយសារតែអឺបើសិនជាយើងឲ្យជាងយកអីមកធ្វើអញ្ចឹងវាអត់បានដូចចិត្តយើងទេអញ្ចឹងយើងត្រូវនៅនឹងធ្វើខ្លួនឯងយើងអាចយើងជួលគេខ្លះខ្លះប៉ុន្តែដោយសារតែយើងចង់បានឲ្យវាដូចអារម្មណ៍ដែលយើងចង់បាន ចេញពីស្នាដៃរបស់ខ្លួនឯង បាទ ផ្ទាល់មុនដំបូងខ្ញុំគិតថាបងជួលគេតាមានមានបាន បាទ គិតថាអឺអាហ្នឹងបងធ្វើដោយខ្លួន បាទ ឯងទេគិតថាយើងគ្រាន់តែមាន concept ឬក៏អីអញ្ចឹងទៅ បាទ មកដើម្បីឲ្យគេជួយ បាទ បកការជួយធ្វើអីចឹងអត់ បាទ បានគិតថាអឺទាំងអស់ហ្នឹងគឺជាស្នាដៃដែលបងធ្វើចេញពី បាទ ពីដីខ្លួន បាទ ឯងអញ្ចឹងណា ដោយសារតែពេលខ្លះអាហ្នឹងវានៅក្នុងក្នុងក្បាលរបស់យើង ចា អញ្ចឹង ចា វាពេលខ្លះខ្ញុំអត់សូវចេះបញ្យល់អញ្ចឹង វាធ្វើឲ្យយើងពិបាកដល់ពេលចង់ធ្វើអីមួយយើងត្រូវនៅនឹងរហូត ចា ធ្វើខ្លះអីខ្លះជាមួយជាងមួយអីអញ្ចឹងទៅ ចា ហើយដល់ពេលអញ្ចឹងទៅវាវាហត់នឿយបន្តិចប៉ុន្តែវាវាមានអារម្មណ៍ថាសប្បាយចិត្តដោយសារតែយើងអឺបាន យើងបានធ្វើវាផ្ទាល់ បានធ្វើវាផ្ទាល់បានធ្វើអ្វីដែលយើងចង់ចង់បានអញ្ចឹង ចាចា បាទ ចាបងខ្ញុំមកបានមកដល់ទេ អត់ទេបង ខ្ញុំទៅមកហ្នឹងទេជិះថតឲ្យបងប្អូនផងមកខ្ញុំអត់បានមកដល់ទេខ្ញុំទៅទៅមកដល់ហ្នឹងឯងចាកន្លែងហ្នឹងមែនបងគេយំថត បាទ ហឹមអូជ្រៅណោះ ជ្រុះជ្រៅបងជ្រៅ គេមានផ្ទះមានអីទៀតនៅខាងក្រៅ បាទមានផ្ទះផ្ទះចំការរបស់គេ បងប្អូនអាចមើលបានកន្លែងថតរូបដែលស្រស់ស្អាតជាងគេនៅអាកាសាហើយចុះជាកន្លែងដែលអឺអ្នកដែលមកលេងនៅកន្លែងនេះគាត់ចូលចិត្តថតដូចគ្នាដែរតែកន្លែងនេះអាចដាក់តង់ដាក់អីបានអញ្ចឹងទៅ បាទ យប់ឡើង enjoy ជាមួយនឹងភ្លើងដុតអីចឹងទៅ ភ្លើង មកថតរូបនៅកន្លែងនេះអីចឹងទៅ ហើយសម្រាប់ថ្ងៃនេះដោយសារភ្ញៀវមកច្រើនពេកអញ្ចឹងសម្រាប់វារៀងញ៉ៃញ៉ៃ ហ្នឹងហើយបានន័យថា អ្វីដែល ដោយសារ យើងបាទអ្វីដែលយើងផ្ដោតខ្លាំងគឺសម្រាមហ្នឹងឯងដោយ ហ្នឹង សារថា ហើយ ខ្ញុំយល់អារម្មណ៍ពេលដែលខ្ញុំទៅលេងកន្លែងណាមួយពេលដែលមើលឃើញសម្រាមទៅវាធ្វើឲ្យយើងអត់អត់វាថាអាការដែលយើងចង់ relax ហ្នឹងវាបាត់អស់អញ្ចឹងណា ចា បាទ ចានេះមិនមែនអីទេបងគាត់ថាភ្ញៀវមកច្រើន បាទបាទ យើងធ្វើអត់ទាន់បានរួចរាល់លឿនអីចឹងណា បាទ អញ្ចឹងមានតែប៉ុណ្្នឹងដែរបងអស់ហើយតែកាល អស់ ហ្នឹង ហើយបង អូនៅកន្លែងនេះគាត់អាចដាក់តង់ខ្លួនឯង ដាក់តង់ បានអញ្ចឹង បានបាទ ដាក់តង់ឲ្យញ៉ាំអី relax ជាមួយ បាទ នឹងភ្លើងដុតភ្លើងអីយោចុះនៅកន្លែងនោះនៅ ហើយឥឡូវនេះយើងមានផ្ទះដើមឈើមួយដែរហើយផ្ទះនេះ គឺភ្ញៀវវាចាំគាត់ពេញចិត្តផ្ទះនេះច្រើនជាងគេដោយសារតែវានៅជាប់មាត់ជ្រោះអញ្ចឹងណា បាទ មួយថ្ងៃណាមេឃចុះអាប់ចុះអីអញ្ចឹងទៅគាត់គាត់តែបើកប្អួចមកគឺមើលឃើញទេសភាពហ្មងអាប់នៅមុខគាត់ហ្មង ចា គាត់ថា ផ្ទះហ្នឹងដាក់បានប៉ុន្មានអ្នកដែរបង តែនឹងចាក់ស្ដែងមានក្រេតែមួយទេប៉ុន្តែ អូ បើសិនជាគាត់មក4នាក់យើងអាចថែមពូកថែមពួយឲ្យមួយឈុតទៀតអញ្ចឹង និយាយទៅយើងអត់មានកំណត់ថាផ្ទះមួយនេះត្រូវតែមានចំនួនអ្នកគេងប៉ុណ្ណេះប៉ុណ្ណេះអីអត់ទេ តាមចាក់ស្ដែងដែលគាត់គេងបាន okay okay នឹងគាត់និយាយគ្នាមកយើងក៏ភាគច្រើនយើងបើកសេរីបើកសេ ចា រីបាទ បានន័យថាពួកគាត់មក5នាក់ក៏ បាទបាទ អាចគេងបានឲ្យតែពួកគាត់ បាទបាទ គិតសេរីរកកន្លែងគេងរៀងៗខ្លួនឲ្យតែបានគ្រប់ចំនួនអញ្ចឹង បាទ ណាយ៉ា okay ចឹងអរគុណច្រើន បាទ ប អរគុណច្រើន ង អរគុណ សម្រាប់ការបង្ហាញ បាទ ពីអឺផ្ទះលំហែអាកាសាភ្នំត្បែង បាទ ហ្នឹងចឹងនៅក្នុងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណ បាទ សម្រាប់ការតាមដានទស្សនាអរគុណច្រើន បាទ ប អរគុណ ងជូនពរឲ្យកាន់តែមានភ្ញៀវច្រើនច្ បាទ រើនហើយយ៉ាអភិវឌ្ឍដូច បាទ អ្វីដែលបងចង់បាន បាទ កាន់តែ បាទ លឿនអីចឹងណាអរ បាទ គុណច្រើន bye bye បង